កពីព្រះសម្មាសម្ពុទ្ធអង្គណានេះមួយជាគ្រាដំបូងមករហូតមកហើយនឹងមានឈ្មោះថ្មីមួយទៀតហៅថានិយតពោធិសត្វណាដោយសេចក្តីថាព្រះពោធិសត្វដែលទៀងតែនឹងបានត្រាស់ដឹងជាព្រះសម្មាសម្ពុទ្ធណាយើងអាចពិចារណាដល់សេចក្តីខិតខំប្រឹងប្រែងរបស់ព្រះបរមពុរិស័ទនឹងនាំឲ្យពុទ្ធបរិស័ទយើងមានសេចក្តីជ្រះថ្លាណាថ្ងៃនឹងជំរះកាយជំរះវាចាចិត្តកំណត់ពិចិចារណាទៅដល់គុណរបស់ព្រះអង្គណាឲ្យខុសពីថ្ងៃធម្មតាទាំងការនិយាយសេចក្តីទៅកាន់អ្នកដទៃណាក៏មានព្រះពុទ្ធមកជាអារម្មណ៍ហើយយើងអាចចាត់ថាថ្ងៃហ្នឹងគឺជាថ្ងៃរបស់ព្រះពុទ្ធនៃជាបិតារបស់យើងនឹងឲ្យដូចជាយើងធ្វើបុណ្យឧទ្ទិសរំលឹកដល់នរណាម្នាក់ដែលជាទីស្រឡាញ់ពេញចិត្តស្ថិតជាប់ក្នុងទ្រូងអញ្ចឹងណាប៉ុន្តែថាការរំលឹកចំពោះព្រះសម្មាសម្ពុទ្ធហ្នឹងវាមានសេចក្តីពិសេសជាការរលឹកចំពោះបុគ្គលណាណាទាំងអស់ដូចជានៅក្នុងអនុត្តរិយសោតព្រះអង្គសម្ដែងអំពីអនុសត្តានុត្តរិយៈអនុសត្តានុត្តរិយៈព្រះអង្គសម្ដែងថាការរលឹកដល់ប្រពន្ធការរលឹកដល់កូនការរលឹកដល់ញាតិមិត្តអាបាទឯណានេះមួយក្នុងលោកនេះមានមិនមែនថាកថាគាត់សម្ដែងថាមិនមានទេប៉ុន្តែការរលឹកនោះជាការរលឹកថប់ថយជាការរលឹកមិនប្រសើរលោកតែបុគ្គលដែលណាបានរលឹកឃើញនៅព្រះសម្មាសម្ពុទ្ធរលឹកឃើញនៅសាវករបស់ព្រះសម្មាសម្ពុទ្ធដែលជាអ្នកភ្ជាប់ខ្លួនទៅដោយសទ្ធាការរលឹកនោះគឺជាការរលឹកដ៏ប្រសើរព្រោះប្រព្រឹត្តទៅដើម្បីសេចក្តីស្ងប់ស្ងាត់ដើម្បីសេចក្តីប្រាសិចាតម្រេចប្រព្រឹត្តទៅដើម្បីព្រះនិព្វានណាយើងមើលក្នុងការខិតខំប្រឹងប្រែងរបស់ព្រះបរមពុរិស័ទដើម្បីបាននៅសัพพញ្ញត្តិញាណមានបញ្ញាក្នុងការប្រកាសសម្ដែងនៅសច្ចធម៌គឺចំណាយពេលអស់4អសង្ខាយ 100,000 កាត់បន្តមកទៀតសូមបីព្រះបជិកពុទ្ធតែសន្សំបារមី2អសង្ខាយ 100,000 កាត់នឹងគ្រប់ព្រះបជាកពុទ្ធទាំងអស់នឹងមិនអាចប្រកាសសម្ដែងនៅអរិយសច្ចធម៌បានទេហើយប្រសិនបើគ្រាន់តែដើម្បីរួចចាក់ទុកដោយព្រះអង្គឯងគឺព្រះអង្គត្រូវបានសម្រេចឃើញនៅមគ្គផលនិព្វានតាំងអំពីសម័យព្រះសម្មាសម្ពុទ្ធទីតាំងកព្រះនិព្វានបាត់ទៅហើយប៉ុន្តែថា4អសង្ខាយ 100,000 កាប់មកទៀតនេះគឺដើម្បីសត្វលោកគ្រប់គ្នាណាសត្វលោកគ្រប់គ្នានឹងណ៎ណាគឺយើងទាំងអស់គ្នានឹងសត្វលោកទាំងអស់គ្នានឹងដែលព្រះអង្គទ្រង់មានមេត្តាករុណាចំពោះហើយសម្ពុទ្ធបរិស័ទនឹងបានដឹងនៅគោលបំណងរបស់ព្រះបរមពុរិស័ទដែលខិតខំសន្សំបារមីដោយចរិយា3មហាបរិច្ចា5និងពុទ្ធការកធัวផ្សេងៗមានទានសិលទេវនាមេខមៈទានសិលមេខមៈបញ្ញាវិរិយៈខន្តីសច្ចៈមេត្តាធិដ្ឋានុបេក្ខា
នេះជាពុទ្ធការកៈធម៌បន្តមក4អសង្ខ័យទៀតហ្នឹងគឺដើម្បីយើងគ្រប់គ្នាដល់យើងពិចារណាអញ្ចឹងបានយើងត្រេកអរទទួលនៅឱវាទរបស់ព្រះសម្មាសម្ពុទ្ធដែលជាមរតករបស់ព្រះអង្គដ៏ប្រសើរគឺឱវាទានុសាសនីពាក្យព្រៀងបដានឹងឯងណាដូចជាគ្រាការដែលព្រះអង្គទ្រង់ត្រាស់ដឹងដំបូងមីមរតនីឲ្យព្រះអង្គបរិណិព្វានអញ្ចឹងណាមុនសម្ដែងនៅព្រះបាទសិកាអូតផលសោផលីណាពីរឿងហ្នឹងណាដែលព្រះអង្គបន្ទ្រមបរិណិព្វានតាំងពីពេលដែលត្រាស់ដឹងដំបូងហ្នឹងមកអំពីចំណុច4យ៉ាងវាមិនតបគ្រប់ណារឿងមានដែលមកអរតនីព្រះសម្មាសម្ពុទ្ធឲ្យបរិណិព្វានហ្នឹងមិនមែនតែថ្ងៃ15កើតខែមីមុនការបរិណិព្វាន3ខែហ្នឹងឯងមានមករតនាតាំងពីព្រះអង្គទៅទៅបានត្រាស់ម្លេះប៉ុន្តែចំណុច4យ៉ាងដែលព្រះអង្គបានប្រងបរិណិព្វានគឺទី1ព្រះអង្គថាតារាបណាភិក្ខុភិក្ខុណីយោបាសកបាសិកាដូចជាសាវករបស់តថាគតនឹងមិនទាន់បានរៀននៅព្រះបរិយត្តិធម៌នឹងឲ្យបានសពគ្រប់ណាមិនទាន់ចេះនៅធัวដែលជាដំណោះស្រាយជីវិតនឹងឲ្យបានច្បាស់លាស់ព្រះអង្គមិនតាមបរិណិព្វាននេះទី1គឺពុទ្ធបរិស័ទមិនតាមចេះធួរនឹងឯងហ្នឹងតែព្រះអង្គមិនព្រមបរិណិព្វានណាគឺព្រះអង្គមានបច្ចុប្បន្នតមកទៀតប្រព្រឹត្តពុទ្ធកិច្ច45ប្រវត្តិសាតមកទៀតហ្នឹងគឺដោយសារពុទ្ធបរិស័ទចំនួនហ្នឹងមិនតាមបានចេះដឹងនៅព្រះធម៌ឲ្យបានសពគ្រប់ប្រការទី2គឺមិនទាន់បានប្រតិបត្តិដោយល្អហ្នឹងហើយពុទ្ធបរិស័ទមិនទាន់បានប្រតិបត្តិធម៌ដោយល្អដើម្បីរួចចាកផុតទុក្ខដោយខ្លួនឯងក៏ព្រះអង្គមិនទាន់បរិណិព្វានប្រការទី3គឺពុទ្ធបរិស័ទទាំង4ហ្នឹងវិខភិក្ខុណីបាសកបាសិកាហ្នឹងមិនទាន់មានសមត្ថភាពក្នុងការសម្ដែងប្រធម៌ដល់អ្នកដទៃឲ្យបានច្រើននឹងក៏ជាហេតុជានិទានដែលមិនឲ្យព្រះអង្គបរិណិព្វានប្រការទី4បរិស័ទទាំង4គឺភិក្ខុណីភិក្ខុឧបាសកឧបាសិកានឹងមិនទាន់អាចដើម្បីសង្កត់សង្កិននៅបរិពវេទបានដោយប្រការណាតថាគតក៏មិនទាន់បរិណិព្វានដោយប្រការនោះគឺថាមិនទាន់អាចដោះស្រាយរំងាប់ទៅនៅបរិពវេទគឺវាតៈពាក្យសម្ដីដែលខ្ទាស់ទៅនឹងធម៌និងវិន័យរបស់ព្រះសម្មាសម្ពុទ្ធគឺអាចដោះស្រាយដណ្ដាចោតឡើងដែលខុសពីធម៌ខុសពីវិន័យឬក៏មានពាក្យយ៉ាងណាដែលមួយបង្កាច់មកពុទ្ធសាសនាមិនទាន់អាចដោះស្រាយតាមធម៌តាមវិន័យបានដរាបណាព្រះអង្គមិនទាន់បរិណិព្វានដូច្នេះកិច្ចសវត្តរបស់ព្រះអង្គពុទ្ធកិច្ចរបស់ព្រះអង្គ45ប្រវត្តិសាស្ត្រហ្នឹងគឺការចែកចាយនៅធម្មទានដល់ពុទ្ធបរិស័ទហ្នឹងឯងហើយដែលអាចធ្វើយ៉ាងហ្នឹងបានហ្នឹងគឺចំណាយ4អសង្ខ័យមួយសែនកាប់មកទៀតចាប់7សម្បេតបណ្ឌិតមកហ្នឹងឯងហ្នឹងបើយើងមិនសារពិចារណាចឹងមកតើយើងបង្អើយកន្តើយទៅនឹងធម៌វិន័យរបស់ព្រះអង្គយ៉ាងណាទៅដែលប្រធម៌វិន័យហ្នឹងយូរទៅកើតឡើងម្ដងនៅក្នុងលោកនឹងណាយើងអាចពិចារណាទៅដល់សភាពក្រនៅក្នុងលោកនេះក្រទ្រពក្រសម្បត្តិมันជាប្រមាណទៅទេប៉ុន្តែខ្វះធัวខ្វះ
អ្វីពាក្យព្រៀងប្រដៅរបស់អ្នកភ្ញាក់អំពីតំណែងគឺអវិជ្ជានឹងក្រក្រៃលែងមិនដឹងថាតើពាក្យទៅនឹងរបស់អីឲ្យវាស័កសមទៅនឹងថាជារបស់ក្រណានឹងប្រការទី1ជាថ្ងៃដែលព្រះសម្មាសម្ពុទ្ធជាកសម្បិទ្ធបណ្ឌិតគឺថ្ងៃ15កើតខែវិសាខនឹងឯងណាហើយថ្ងៃមួយទៀតដែលយើងគូររលឹកនឹកឃើញគឺថ្ងៃដែលព្រះបរមគ្រូជាម្ចាស់ទ្រង់ប្រសូតណាទ្រង់ប្រសូតហ្នឹងក៏ថ្ងៃពេញបរមីខែវិសាខហ្នឹងណាញាតិโยมអាចបន្តិញឲ្យចាំណាគោលសំខាន់សំខាន់យើងអាចសរសេរអសកាត់សរសេរអសកាត់ចុះរោអាត្រូចុះនឹងចុះចាប់បដិសន្ធិរោនឹងឆ្នាំរកាអានឹងអាសាទត្រូនឹងបុហោះហើយបុហោះចុះរោអាត្រូប្រចោពិសោកត្រនឹងប្រសោតចនឹងឆ្នាំចោពិនឹងពិសាសោកនឹងថ្ងៃសោកចុះរោអាត្រូប្រចោពិសោកពេលឆ្លងអាសៅបួសថោះអាប្រូយកទៅទីទៅបួសថ្ងៃឆ្នាំថោះអាហ្នឹងអាសាទព្រោះហ្នឹងប្រហោះពេញបរមីសិតទៅពេញបរមីណាថ្ងៃប្រសូតហ្នឹងក៏ជាថ្ងៃមួយដែលយើងគួររដឹកនឹកឃើញណាកូនចៅយើងតូចដល់ថ្ងៃហ្នឹងក៏យើងធ្វើបុណ្យកំណើតប៉ុន្តែសេចក្តីអស្ចារ្យនៃការប្រសូតរបស់ព្រះសម្មាសម្ពុទ្ធនឹងគឺជាគុណមួយនឹកដែលធ្វើឲ្យយើងនឹកឃើញទៅវិញព្រៃត្បិតថាការកើតឡើងនៃខណ្ឌនឹងគឺជាការកើតឡើងនៃទុក្ខណាដែលជាតិគឺការកើតឡើងនឹងនៅក្នុងធម្មចក្រប្រវត្តនសូត្រព្រះអង្គសម្ដែងឲ្យថាជាតិបិទុក្ខាជារៀបិទុក្ខខាជាទីបិទុក្ខោមរណំបិទុក្ខាជាតិបិទុក្ខាការកើតឡើងនៃជាតិគឺការកើតឡើងនៃបញ្ចខន្ធនឹងគឺជាការកើតឡើងនៃទុក្ខប៉ុន្តែហេតុអីពេលដែលកើតកំណើតរបស់ព្រះសម្មាសម្ពុទ្ធនឹងទៅជាថ្ងៃគួរយើងរលឹកទៅវិញយើងគួររលឹកឃើញថាថ្ងៃដែលកើតពេលនឹងគឺជាថ្ងៃកើតដើម្បីបញ្ចប់ទុក្ខនឹងឯងណាគឺជាថ្ងៃកើតមែនប៉ុន្តែកើតដើម្បីបញ្ចប់នៅសេចក្តីទុក្ខនឹងឯងណាយើងក៏នឹងមានបដិបត្តិដែលតាមស្នាមរបស់ព្រះសម្មាសម្ពុទ្ធនឹងរហូតដល់ជាតិកំណើតមួយគឺជាការកើតលើកចុងក្រោយដើម្បីបញ្ចប់ទុក្ខដូចជាព្រះអង្គចង់ដែរនៅក្នុងរាត្រីនេះដែរខ្ញុំកណាអាត្មាក៏ចូលមកដើម្បីបានចូលរួមចំណែកក្នុងការពោរនីអំពីវិសាខបូជាជាហោហែនឹងកណ្ដាលគ្រប់ព្រះអង្គចែកវេនគ្នាផ្សព្វផ្សាយហើយបាននិយាយជាហោហែមកហើយអំពីដំណើររបស់ព្រះបរមគ្រូនៃយើងហើយដំណើរយ៉ាងណាទៅទៀតពាក់ព័ន្ធជាមួយនឹងជីវប្រវត្តិព្រះអង្គក៏សូមទុកភារៈឲ្យកណ្ដាលគ្រប់ព្រះអង្គដដែលប៉ុន្តែខ្ញុំកណ្ដាលសូមនិយាយពីទិដ្ឋភាពទូទៅដែលពជាពុទ្ធបរិស័ទយើងក៏បានដឹងគ្រប់គ្នាបាទពីព្រោះរយៈកាលកន្លងមកតាមដែលខ្ញុំកណាត្មាទៅសំដែងពធតាមបុណ្យផ្សេងផ្សេងហ្នឹងគឺ
ភ័យច្រើននៅតែមិនទាន់យល់ថាវិសាខបូជាជាបុណ្យឆ្លងពុទ្ធសករាជនៅឡើយពីព្រោះมันចំពោះតែប្រជាជនជាបាសកបាសិកាធម្មតាទេសំបីតែលោកអាចារ្យខ្លះឬក៏ប្រសងខ្លះក៏លោកច្រឡំដែរពីរឿងពុទ្ធសករាជនេះភាគច្រើនគឺគាត់ច្រឡំដោយសារមើលប្រតិទិនប្រតិទិនហ្នឹងយកឆ្នាំខ្មែរជាសំខាន់អញ្ចឹងទៅអ្នកសរសេរហ្នឹងក៏ដាក់ពុទ្ធសករាជហ្នឹងឲ្យហើយតែម្ដងនៅខាងលើហ្នឹងដាក់ពុទ្ធសករាជភាគច្រើនសេអញ្ចឹងឬក៏ចំណងជើងសិភៅនឹងដាក់ពុទ្ធសករាជថ្មីតែម្ដងប៉ុន្តែមិនមែនបាននេះថាគាត់មិនចេះទេប៉ុន្តែបើកាលណាសរសេរពីរដងវាមិនកើតប្រតិទិននឹងមួយឆ្នាំត្រូវចេញម្ដងអញ្ចឹងត្រូវដាក់សករាជថ្មីនឹងឲ្យហើយនៅពេលណាដែលយើងនិយាយថ្ងៃខ្មែរយើងតែនិយាយភ្ជាប់ជាមួយនឹងស័កស័កដូចជាសម្បត្តិស័កឬក៏អត្តស័កឬក៏ចាត់ថ្វាស័កអីចឹងទៅរឿងស័កហ្នឹងគឺជាស័កឆ្នាំខ្មែរមិនពាក់ព័ន្ធជាមួយនឹងពុទ្ធសាសនាទេនៅពេលចូលឆ្នាំហ្នឹងគឺមានថ្ងៃវរវណ្ណបត្រមានថ្ងៃឡើងស័កអីហ្នឹងគឺថាជាការឆ្លងសក្ការៈឆ្លងស័កសំទោសឆ្លងស័កជាឆ្នាំខ្មែរពីចត្វាស័កទៅបញ្ញស័កទៅឆោស័កទៅជាសប្បស័កទៅជាអត្តស័កហ្នឹងគឺឆ្លងនៅចូលឆ្នាំខ្មែរប៉ុន្តែដោយឡែកពុទ្ធសករាជមិនឆ្លងនៅពេលចូលឆ្នាំខ្មែរទេគឺឆ្លងនៅវិសាខបូជាហើយភាពខុសប្លែកគ្នារវាងការរាប់សករាជនៃពុទ្ធសាសនានិងសាសនាដទៃខ្លះមានលក្ខណៈខុសគ្នាត្រង់ថាសាសនាដទៃខ្លះគេរាប់ចាប់តាំងពីកំណើតរបស់ព្រះគេកើតឡើងប៉ុន្តែដោយឡែកនៅក្នុងពុទ្ធសាសនានេះយើងគឺរាប់ចាប់តាំងពីថ្ងៃដែលព្រះអង្គបរិនិព្វានចាប់ពីមរោចព្រះអង្គបរិនិព្វានថ្ងៃពេញបរមីខែពិសាខប៉ុន្តែរាប់ជាសក្ការៈមិនរាប់យកថ្ងៃពេញបោនឹងតែម្ដងទេគឺរាប់យកថ្ងៃមរោចអញ្ចឹងនៅពេលដែលយើងធ្វើបុណ្យវិសាខបូជាហ្នឹងថ្ងៃពេញបរមីស្អែកឡើងមរោចហ្នឹងគឺរាប់យកសក្ការៈថ្មីពុទ្ធសក្ការៈ2560នឹងមកដល់នៅថ្ងៃ100ខាងមុខនេះបានជាខ្ញុំកណ្ដាអាត្មាលើកបញ្ហានេះមកនិយាយពីព្រោះយកការកន្លងមកផ្សព្វផ្សាយសំបីតែតាមអ៊ីនធឺណិតឬក៏តាមផេកអីហ្នឹងយើងនៅតែដាក់ចំណងជើងថាពុទ្ធសករាជ2559ហើយមានញាតិញោមឆ្ងល់ច្រើនថាខ្លះក៏ប្រាប់មកថាមិនមែន59ទេគឺ6ហើយដោយគាត់យល់ច្រឡំថាចូលឆ្នាំហើយមិនក៏មិនឆ្លងសករាជហ្នឹងហើយអ្នកខ្លះទៀតក៏ដូចជាថាឲ្យផងដែរក៏ថាតើកាលណាទៅទៅដល់ពុទ្ធសករាជ2560ទៅម្ចាស់ថ្លៃពាក្យនេះគឺជាពាក្យដាស់តឿនហើយក៏គិត
ថាយើងវាច្រឡំអីចឹងទៅអឺលើកមកនិយាយនេះខ្ញុំកណៃអាត្មាចាប់អារម្មណ៍ឃើញថាសូម្បីតែសក្ការៈឆ្លងពេលណាមិនដឹងទៅហើយតើនឹងឲ្យប្រជាជនយើងយល់ដឹងអំពីវិសាកបូជានឹងបានច្រើនយ៉ាងណាទៅរួចអញ្ចឹងវាពាក់ព័ន្ធគ្នារឿងនឹងហើយយើងមើលចាត់វាជាមោទនភាពរបស់យើងដែរថាប្រហែលឆ្នាំក្រោយនេះយើងបានផុសផុលតាមវត្តតាមអារាមយើងចូលរួមធ្វើគ្រប់វត្តគ្រប់អារាមដូចជាផុសផុលជាងមុនប៉ុន្តែដោយឡែកសង្គមកម្ពុជាយើងទូទៅថ្នាក់រដ្ឋដូចជាមិនតាន់ផុសផុលនៅឡើយទេដែលខ្ញុំកណាត់មកនិយាយឈានទៅដល់ចំណុចនេះពីព្រោះយើងបានចែងនៅក្នុងរដ្ឋធម្មនុញ្ញថាជាពុទ្ធសាសនាជាសាសនារបស់រដ្ឋហើយថ្ងៃបុណ្យនឹងជាថ្ងៃបុណ្យរបស់ជាតិទៅទៀតដូច្នេះវាគួរណាស់តែថ្នាក់ជាតិនឹងគ្រប់មន្ទីរគ្រប់ស្ថាប័ននឹងលើកផ្លាកលើកសញ្ញាដែលបញ្ជាក់អំពីថ្ងៃបុណ្យជាតិនឹងឯងមិនត្រឹមតែជាលក្ខណៈបុណ្យសាសនាដាច់ដោយឡែកទៅទេទេពីព្រោះអីពីព្រោះយើងបានដាក់បញ្ចូលនៅក្នុងរដ្ឋធម្មនុញ្ញនឹងថាជារបស់រដ្ឋហើយថ្ងៃនឹងក៏យើងឈប់ទូទាំងប្រទេសដែរដើម្បីប្រកកម្មវិធីនឹងការដែលឈប់នឹងគឺដើម្បីឲ្យមន្ត្រីរាជការមានឱកាសសម្រាប់ហើយនឹងបានចូលរួមនៅក្នុងកម្មវិធីបុណ្យនឹងឯងបានជារដ្ឋបានកំណត់ថ្ងៃនឹងថាជាថ្ងៃបុណ្យជាតិថ្ងៃបុណ្យដែលយើងសម្រាប់ហើយវាមិនមែនត្រឹមតែជាថ្ងៃបុណ្យដែលយើងត្រូវឈប់សម្រាប់ប៉ុណ្ណោះអីទាំងយើងទាំងអស់គ្នាមានខ្លួនយើងជាពុទ្ធសាសនិកផងនោះតាមស្ថាប័នតាមមន្ទីរតាមក្រសួងមិនលើកផ្លាកដូចជាមិនទំនងសោះនេះឬក៏មិនបានគិតឃើញយ៉ាងម៉េចទេបើសិនជាថ្នាក់ដឹកនាំរដ្ឋយើងឬក៏មន្ត្រីរាជការបានដើរទៅមើលប្រទេសដីដែលគេគោរពស្រឡាញ់ពុទ្ធសាសនាដែរនោះហើយយើងដើរមើលខាងក្រៅខ្លះទៅក៏នៅតែក្នុងឡានពេកមានញោមម្នាក់ក៏ធ្វើការនៅមហាផ្ទៃក៏ទៅមើលគេពេលទៅតាមលក្ខណៈគណៈប្រតិភូក៏អត់បានដឹងអីទាំងអស់ពីព្រោះគឺគ្រប់តែក្នុងឡានទៅដល់ចឹងទៅអង្គរៈឆ្វេងស្ដាំទៅទៅដល់កន្លែងប្រជុំទៅមកវិញទៅដល់តែគាត់ដើរជាលក្ខណៈគ្រួសារឬក៏ទៅជាកិច្ចការទេសចរអីទៅមើលបានគាត់ដឹងថាមកលើកមុនដូចខ្វាក់សុទ្ធដូចខ្វាក់សុទ្ធអញ្ចឹងមិនខ្ញុំកណាអាត្មាជាឆ្ងល់តែតំណាងប្រទេសយើងដើរទៅច្រើនកន្លែងដែរតែដូចជាមិនឃើញចឹងដល់ទៅលើគាត់និយាយចឹងបានដឹងថាអូលក្ខណៈដូចជាការដែលព្រះបរមពោធិសត្វព្រះអង្គនៅជាពពោធិសត្វនៅឡើយដែលមុននឹងចេញទៅណាមកណាត្រូវគេរៀបចំមុនអ្វីដែលគេឲ្យឃើញអ្វីដែលគេមិនឲ្យឃើញហ្នឹងវាមិនមានអំណាចអីលើយើងយើងជាស្ដេចមែនប៉ុន្តែថាស្រេចលើគេចាត់ចែងគេរៀបចំគេឲ្យឃើញប៉ុណ្ណាឃើញតែប៉ុណ្ណឹងណាប៉ុន្តែយើងសម័យនេះហើយសម័យអ៊ីនធឺណិតសម័យ Facebook សម័យខ្សែកាបដូចសឹងតែថាចង់ពីណាបិទផ្លូវយ៉ាងម៉េចក៏យើងនៅតែមើលឃើញឲ្យតែយើងព្យាយាមដឹងណាពីប្រទេសផ្សេងផ្សេងខ្ញុំកណាថ្មធ្លាប់ទៅស្រីលង្កាអីនេះគឺថាអស្ចារ្យហើយឲ្យតែដល់ចិត្តថ្ងៃវិសាខបូជាហ្នឹងមិនចាំបាច់ដល់ថ្ងៃវិសាខបូជាធម្មតាក៏គេលើកទងពុទ្ធសាសនាមួយដែរនៅក្នុងស្ថាប័នផ្សេងផ្សេងប៉ុន្តែបើនិយាយទៅដល់ចិត្តថ្ងៃវិសាខបូជាទៀតរឹតតែអស្ចារ្យ
ណាហើយប្រទេសខ្លះដូចជាឥណ្ឌូនេស៊ីម៉ាឡេស៊ីដែលយើងដឹងថាជាប្រទេសចាមប្រទេសអ៊ីស្លាមហើយមានភាគរយនៃអ្នកកាន់ពុទ្ធសាសនាតិចសោះហ្នឹងពេលជិតដល់បុណ្យវិសាខបូជាផ្លូវបែកជា3ជា4ហ្នឹងនៅតែលើកផ្លាកពុទ្ធប្រសូតត្រាស់ដឹងទៅពៀនមានអញ្ចឹងនៅកូរ៉េអីក្មេងៗនៅកូរ៉េបោះឲ្យមើលមកគេដាក់តាមផ្លូវធំធំហ្នឹងយើងវាគួរតែនឹកឃើញហើយម្យ៉ាងទៀតវាមិនមែនជាការបន្ទោសតែទៅលើរដ្ឋាភិបាលតែមួយទេនៅប្រទេសគេហ្នឹងជាងកាលវាមានបេះដូងបេះដូងស្រឡាញ់ពុទ្ធសាសនាតែម្ដងជាងកាលក្រុមហ៊ុនទូរស័ព្ទឬក៏ក្រុមហ៊ុនលក់នេះលក់នោះហ្នឹងដែលគេលើកបាយធំធំហ្នឹងដល់ចិត្តវិសាខបូជាហ្នឹងគេដាក់ផ្លាកខ្លួនគេហ្នឹងតែម្ដងក្រុមហ៊ុនគេហ្នឹងអ្នកធ្វើអញ្ចឹងគេដាក់ថាអបអសាទរវិសាខដេអញ្ចឹងទៅហើយគេមានប្រម៉ូសិនគេលក់ចុះថោកអីអញ្ចឹងហ្នឹងក្រុមហ៊ុនអ្នកដាក់មិនមែនជារដ្ឋាភិបាលឲ្យចេញទៅដាក់អីទេប៉ុន្តែគាត់ថាដើម្បីសម្ដែងថាខ្លួនគេជាពុទ្ធសាសនិកហ្នឹងគេលើកផ្លាក4 10ថ្ងៃមុនហ្នឹងដោយដាក់ថាអបអសាទរវិសាខបូជាអីអញ្ចឹងហើយខ្ញុំក៏ដាក់អាត្មាទៅអូស្ត្រាលីអីក៏ឃើញដល់វិសាខបូជាហ្នឹងម្ដុំមែលប៊ន City ម្ដុំ China Town ហ្នឹងគេលើកផ្លាកពពុតមុខហាងបាយគេចូលទៅឆាន់ហាងបាយបោះចិនប៉ិនចិននៅអូស្ត្រាលីហើយច្រើនលើកច្រើនណាផ្ទាំងធំធំព្រះអង្គប្រសូតគេច្រើនលើកប្រសូតត្រាស់ដឹងដោយសារបរិណពានវាវែងពេកវែងពេកទៅធ្វើជាទងវាពិបាកនៅបសោតហើយនឹងត្រាស់ដឹងហ្នឹងគឺសនុកលើកអីគេដាក់ចំណងជើងថា Buddha's Day Buddha's Day Buddha's Day មានន័យថាជាថ្ងៃពុទ្ធលើកកលាស់ខែអីចឹងនឹងចឹងខ្ញុំណែចង់និយាយមកវិញថាអញ្ចេះថាមិនក៏ចេះតែលើកពីនេះពីនោះទៅទេមកពីយើងវាមិនដឹងជើងកាលបើមិនលើកចឹងខ្លះទេញាតិញោមខ្លះហ្នឹងខ្មែរយើងហ្នឹងឃើញខ្ញុំកណាអាត្មាជាមួយកណាគ្រប់ព្រះអង្គហែអីក៏ក្រឹកក្រែងអីអញ្ចឹងហ្នឹងទៅជាចម្លែកក្នុងចិត្តដល់ទៅធ្វើអីអញ្ចឹងអីយើងមើលមកដូចមនុស្សម៉ុងកូលីដូចជាគេបង្ហោះគោមរាប់ពាន់រាប់ម៉ឺនគោមថ្ងៃហ្នឹងគេមិនទាំងបានដាក់ថាពុទ្ធសាសនាជាសាសនារបស់រដ្ឋផងប៉ុន្តែគេយល់ថាជាសាសនារបស់ពិភពលោកជាសាសនាសន្តិភាពអញ្ចឹងគេដាក់ថាជាថ្ងៃសន្តិភាពនៃលោកគេដាក់អញ្ចឹងទៅទៀតផងអ្វីត្បិតថាគេមិនបានបញ្ចូលទៅនៅក្នុងរដ្ឋធម្មនុញ្ញប៉ុន្តែគេយល់អំពីមាគ៌ារបស់ព្រះសម្មាសម្ពុទ្ធនឹងដឹកនាំមនុស្សដោយប្រកាន់គោលអហិង្សាមានសុខសន្តិភាពផ្លូវចិត្តចឹងហើយមនុស្សនៅក្នុងពិភពលោកត្រូវការណាស់អានោះគេបង្កើតអង្គការសហវិជាជាតិក្តីបង្កើតពេទ្យចិត្តសាស្ត្រក្តីឬក៏កម្មវិធីដោះស្រាយវិបត្តិផ្លូវចិត្តក្តីហ្នឹងគឺដើម្បីដោះស្រាយវិបត្តិរបស់មនុស្សហ្នឹងហើយដល់ទៅពុទ្ធសាសនាដឹកនាំនៅមាគ៌ាដែលនាំឲ្យមនុស្សបង្កើតនូវមេត្រីបង្កើតនូវមេត្តាបង្កើតនូវអហិង្សានៅក្នុងចិត្តចឹងទៅសម្បីតែអង្គការសហជីវជាតិហ្នឹងក៏ទទួលស្គាល់ជាផ្លូវការតែម្ដងណាហើយជាថ្ងៃ International Day ដាក់យ៉ាងតែម្ដងណាថ្ងៃវិសាខបូជាហ្នឹងមានឈ្មោះថាជា International Day គឺជាថ្ងៃអន្តរជាតិមិនមែនជា National ទេមិនមែនជាថ្នាក់ជាតិទេគឺថ្នាក់អន្តរជាតិគឺប្រទេសច្រើនណាស់ចូលរួមរាប់សិបប្រទេសពេលគេធ្វើធំឆ្នាំនេះអង្គការសហជីវជាតិគេធ្វើនៅអាមេរិកឃើញ
បារ៉ាអូបាម៉ាក៏ចេញលិខិតអបអរសាទរថ្ងៃវិសាខបូជាដែរណាគឺផ្អើលទៅដល់មេដឹកនាំពិភពលោកទៅហើយទទួលស្គាល់ថាពិតជាមេគាដ៏ប្រសើរដែលក៏បីតែលើកតម្កើងបើនិយាយអំពីក្រន្តិការលើកផ្លាកវាមិនជាស្អីលំបាកសោះប៉ុន្តែយើងសួរថាហេតុអីបានធ្វើមិនបានណាធ្វើមិនបានវាមិនមែនមកពីអត់លុយទេវាមិនមែនមកពីខ្វះថវិកាធ្វើទេអាកិរិយាខាងក្រៅនឹងវាក៏វាបញ្ជាក់អំពីសន្តានខាងក្នុងតើវាយកចិត្តទុកដាក់ដែរឬទេណាកាលណាបើមិនបានយកចិត្តទុកដាក់ទេគំថាឡើយដល់តែរឿងធំសំបីតែរឿងទូចទូចហ្នឹងក៏ធ្វើមិនកើតដែរជាការសរសើរទឹកចិត្តបរិស័ទខ្មែរយើងដែរបើនិយាយមែនតើទៅវិសាកបុជាដែលយើងរៀបចំរាល់ឆ្នាំនេះគឺថាផុសផុលចេញពីចិត្តប្រសង់ហើយនឹងពុទ្ធបរិស័ទយើងមិនបានយកលុយរត់លុយអីយកមកធ្វើទេបើនៅថៃគេធ្វើឃើញធំចឹងមែនបើគេយកលុយរត់មកធ្វើរត់គេជួយតែម្ដងបើអត់មានលុយរត់ធ្វើទេមិនអាចធ្វើធំដុំចឹងបានទេអាចថាចាញ់យើងផងក៏មិនដឹងទេវិធីណាវិធីប៉ិនប្រជាជនគេចូលរួមគេចូលរួមប៉ិនថារៀបចំមានឡានមានស្អីស្អាតស្អាតអីដែលយើងមើលហ្នឹងរៀបចំមានទាហានមានស្អីគឺរត់ចេញមុខធ្វើតែម្ដងលុយទាំងលុយទាំងកម្លាំងអីគេចេញធ្វើប៉ិនតែយើងរត់មិនបានចេញមុខប៉ុន្តែអរគុណរត់ដែរដែលរត់អនុញ្ញាតឲ្យធ្វើនៅតែមានគុណបំណាច់ចឹងប៉ុន្តែបើថែមការយកចិត្តទុកដាក់ជាងនឹងទីទៀតល្អមែនតើមកណែនាំសិស្សសាលាអីចឹងថ្ងៃហ្នឹងលោកគ្រូអ្នកគ្រូក៏បញ្ញាបញ្យលឲ្យកូនចៅប្រុសស្រីយើងបានដឹងហើយប៉ុននេះវាប្លែកពីប៉ុនដតីទៀតគឺជាប៉ុនជាលក្ខណៈអប់រំឲ្យស្គាល់នៅព្រះបរមគ្រូព្រះបរមសាស្តារបស់យើងហើយវាមិនមែនត្រឹមតែជាកម្មវិធីដែលល្អមើលប៉ុណ្ណឹងទេយើងជួយយល់អំពីបុគ្គលនឹងថាហេតុអីបានជាក្នុងពិភពលោកនឹងគេលើកតម្កើងព្រះអង្គម្ល៉េះតើព្រះអង្គមានលក្ខណៈត្រង់ណាអ្នកដល់តែយើងនាំគ្នារុករកអត្តន័យឬក៏លក្ខណៈបុគ្គលិកនឹងព្រះបញ្ញាញាណរបស់ព្រះសម្មាសម្ពុទ្ធថាតើវាអស្ចារ្យប៉ុណ្ណានោះអានឹងវាលើសពីភ្នែកហ៎ប៉ុននេះលម្អភ្នែកប៉ុនដែលយើងធ្វើនឹងលម្អភ្នែកលម្អតិចក៏ប៉ុន្តែនៅពេលដែលយើងដឹងថាបុគ្គលនឹងហេតុអីបើអត់បានជាអស្ចារ្យម្ល៉េះបានជាគេលើកមិនមែនតែក្នុងស្រុកឯណាក្រៅស្រុកទូទាំងពិភពលោកគេលើកអញ្ចឹងហើយខុសពីនៅក្នុងលក្ខណៈសាសនាដតីត្រង់ថាសាសនាដតីគេយកអាទិទេពបានគេគោរពប៉ុន្តែយើងគឺជាបុគ្គលឯងជាមនុស្សជាបរមសាសនាសោះទៅជាគោរពពេញពិភពលោកអញ្ចឹងណាដល់យើងកើតមានចងល់ឃើញអញ្ចឹងទៅយើងផ្ដើមស្រាវជ្រាវទៅទៀតថាតើបុគ្គលនឹងមានលក្ខណៈយ៉ាងណានឹងយើងចូលទៅដល់ក្លឹមសាពិតប្រកបទៅបានថ្ងៃក្រោយទៅយើងក៏ឃើញថាវាអត់មានអីអស្ចារ្យថារឿងប៉ុណ្ណឹងយើងធ្វើមិនបានហើយម្យ៉ាងទៀតរឿងដែលអស្ចារ្យជាងនឹងគឺការសិក្សានិងការបដិបត្តិនៅក្នុងជីវិតយើងឯណោះណាប៉ុន្តែនេះវាជាជំហានវាជាជំហានដឹកនាំអ្នកទាំងឡាយដតីដែលមិនតាន់បានយល់អញ្ចឹងបានយើងចាំបាច់មានពិធីហែពិធីអីហ្នឹងហើយមិនបានប្របាក់ម៉េះព្រោះព្រះអង្គថាការបូជាដល់អស្ចារ្យការបូជាដល់ឧត្តមនោះគឺការសិក្សានេះទេការបដិបត្តិនេះទេមិនក៏នាំគ្នាធ្វើថាយើងធ្វើនេះដើម្បីអនុគ្រោះដល់មនុស្សទាំងឡាយដែលមិនតាន់យល់ដឹងបានជាយើងនាំគ្នាហែឲ្យឃើញទៅដំបូងឡើយឲ្យឃើញទៅយើងចែកខិត្តប័ណ្ណអីខ្លះទៅដើម្បីឲ្យបានភ្ញាក់រលឹកឡើងថាអឺអញកាន់ពុទ្ធសាសនាដែរអញ្ចឹងទៅហើយកិច្ចដែលគួរដឹងគួរធ្វើអីតទៅទៀតអញ្ចឹងហ្នឹងហើយបើថាល្អមិនកំហែតែក្នុងវត្តទៅហែតែក្នុងវត្តដដែលហែទៅអី
រៀនរាល់ថ្ងៃធัวព្រះនឹងខ្លួនរាល់ថ្ងៃហើយនឹងហើយឲ្យអ្នកដែលមិនតន់យល់នឹងយល់នឹងតាដូចជារឿងគណៈបកដែលគឺបកកើតឡើងអញ្ចឹងតែបកនឹងមិនកុំហែទៅក្នុងអដិញស្អីអាទីស្នាក់ការទីស្នាក់ការបកទៅយ៉ាំបាច់ហែក្នុងក្រុងទៅអីហែឲ្យគេដឹងនឹងតែអគោលនយោបាយនឹងវាមានហើយប៉ុន្តែមនុស្សជាប់រវល់មានណាទៅដល់ទីស្នាក់ការនឹងរហូតយ៉ាងណាមិញវត្តក៏អញ្ចឹងដែរវាមិនប្រកាសថាប្រជាជនមកវត្តទាំងអស់ឯណាដែលយើងហែតាមក្រុងនឹងដើម្បីឲ្យបានដឹងនឹងឯងនឹងហើយជាពុទ្ធបរិស័ទយើងក៏ក៏បីណែនាំកូនចៅឲ្យបានយល់ដឹងខ្លះខ្លះទៅពេលហែវិសាខហែអីហ្នឹងយើងមិនបានចូលរួមហែអីក៏យើងបង្ហាញការគោរពខ្លះទៅទៅដូចជាជួនកាលឃើញក្បួនវិសាខហែទៅមានសត្វប្រសងមានពុទ្ធរូបមានស្អីចឹងទៅយើងជិះម៉ូតូកាត់វីវចុះវីវឡើងហាក់ដូចជាប្រញាប់ទៅនេះណាទៅនោះណាប៉ុន្តែបើថានេះយើងឃើញអញ្ចឹងយើងឈប់ម៉ូតូមួយផ្លេតទៅលើកដៃសំពះលមមតែក្បួនហ្នឹងទៅផុតណាអាហ្នឹងវាល្អមើលផងមិនបាច់ថាបានបុណ្យទេនិយាយថាត្រឹមល្អមើលទីមួយយើងគោរពសិទ្ធិអ្នកដើរផងឲ្យគ្នាដើរសោះណាហើយយើងជិះកាត់វីវចុះវីវឡើងឡានអីវីវចុះសំភ្លេតេតតតេតតខូចក្បួនគ្នាអស់លេងទម្រាំតែរៀបបានប៉ុណ្្នឹងរៀបហប់អាទឹកហប់ខែមកឲ្យបានធ្វើបានប៉ុណ្្នឹងអានេះយើងមិនចាំបាច់និយាយថាអីលើកដៃសាពះទៅបានបុណ្យឥឡូវថាគ្មានបានបុណ្យទៅចុះប៉ុន្តែនិយាយថាមកសំមើលបន្តិចចុះយើងគោរពសិទ្ធិអ្នកដើរតិចដើរសិទ្ធិប្រសង់សិទ្ធិចាស់ចាស់ណាបែកញើសហូរក្តៅទៅយើងគ្រាន់តែគោរពតន្តិចប៉ុណ្្នឹងយើងឲ្យឱកាសតន្តិចប៉ុណ្្នឹងអត់ប្រជែងទៅថ្ងៃមុនទៅហែនៅសម្ដេចជឿណាត់នៅសៀមរាបចឹងដែរខំដើររាប់គីឡូអាត្មាដើររហូតដែរនឹងនិយាយពីម៉ូតូបិជ្រិតវីវចុះវីវឡើងវីវចុះវីវឡើងដូចលហុនតូរ៉ូមកឈូសមិនដឹងហ្នឹងអាតោសនិយាយធ្ងន់បន្តិចហ្នឹងគាត់ថាអីក៏អត់មួយយៀតម៉េះអីក៏គ្មានចេះគ្រប់សិទ្ធអ្នកដើរអីបន្តិចសោះអញ្ចឹងឥឡូវយើងមិនបាច់គិតថាវាបាបវាអីទេគាត់ថាយើងគាត់ថាផ្អាកផ្លេតហ្នឹងវាស្លាប់អីដើម្បីឲ្យក្បួនដូចគ្នាខំរៀបឲ្យបានល្អមើលផងហើយគ្នាក្នុងនាមយើងជាអ្នកកាន់ពុទ្ធសាសនាផងហើយប៉ុណ្ណឹងយើងធ្វើមិនបានឬក៏មកពីអាត្មាមិនដែរប្រាប់ក៏មិនដឹងកណ្ណាដតីទេសនាមិនដែរបយលនំនេះបយលរឿងហ្នឹងតិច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 អាហ្នឹងជាការផ្ដើមញាតិញោមប្រាប់កូនចៅបើមិនបានមកវត្តទេគាត់ប្រាប់ចឹងទៅឃើញពិធីអីទាំងហែព្រះទាំងហែអីហ្នឹងយើងកុំបជ្រៀតកុំអីបញ្ញាបញ្ញាប់អីយើងឲ្យផ្លូវបន្តិចទៅការគោរពគ្នានឹងឯងដែលនាំឲ្យអាយុវែងនោះក្នុងឱកាសពេលវេលាដែលយើងធ្វើវិក្រកបុជាថ្វាយនៅព្រំប្រទេសបេក៏ផ្កាភីផ្សេងផ្សេងហ្នឹងព្រះសម្មាសម្ពុទ្ធជាអង្គម្ចាស់ព្រះអង្គមិនបានទៀមទីពីពុទ្ធបរិស័ទគ្រប់គ្នាឡើយណាមិនដូចជាពពួកញាតិផ្សេងផ្សេងដែលត្រូវការបុណ្យឲ្យយើងឧទ្ទិសឲ្យណាប៉ុន្តែចំពោះការនិករដិតចំពោះប្រគុណរបស់ព្រះសម្មាសម្ពុទ្ធក៏គឺជាការសម្ដែងនូវភក្តីភាពរបស់ពុទ្ធបរិស័ទដែលតែងតែគោរពព្រះសាស្តាជានិច្ចតរៀងមកណាហើយថ្ងៃវិសាខបូជានេះមានថ្ងៃពិសេសច្រើនយ៉ាងដែលយើងក៏បីរដិតនឹកឃើញមានពិសេសពិសេសនឹងដល់ទៅ7យ៉ាងណាប្រការទី1គឺរលឹកទៅដល់ថ្ងៃដែលព្រះបរមពោធិសត្វជាម្ចាស់នៃយើងបានទទួលការព្យាករអំពីសំណាក់
នៃព្រះសម្មាសម្ពុទ្ធទីតាំងកដល់កាលទី4អសង្ខ័យមួយសែនកាប់មុននោះនឹងដែលមានឈ្មោះថាជានិយតពុរិស័ទព្រោះមុននឹងបានទទួលការព្យាករពីព្រះសម្មាសម្ពុទ្ធទីតាំងកក៏ព្រះអង្គសន្សំបារមីអស់កាលជាងវែងមកហើយរហូតដល់ទៅ16អសង្ខ័យរួចស្រេចហើយណានឹងព្រះបរមពោធិសត្វដែលជាអតីតកាលរបស់ព្រះសម្មាសម្ពុទ្ធសម្មាគោដំនៃយើងចឹងហើយបានជាព្រះបរមពោធិសត្វនឹងមានឈ្មោះពីរមួយហៅថាអនិច្ចតពោធិសត្វអនិច្ចតពោធិសត្វគឺព្រះពោធិសត្វដែលមិនបានការទទួលព្យាករពីព្រះសម្មាសម្ពុទ្ធណាមួយឯជាពុរិស័ទដែរប៉ុន្តែថាមិនតាន់ទៀងមិនតាន់ប្រកាសថានឹងត្រាស់ដឹងនៅឡើយណាហើយចាប់ពីបានទទួលការព្យាករពីព្រះសម្មាសម្ពុទ្ធអង្គណានេះមួយជាគ្រាដំបូងមករហូតមកឯនឹងមានឈ្មោះថ្មីមួយទៀតហៅថានិយតពុរិស័ទណាដោយសេចក្តីថាព្រះពុរិស័ទដែលទៀងតែនឹងបានត្រាស់ដឹងជាព្រះសម្មាសម្ពុទ្ធណាយើងអាចពិចារណាដល់សេចក្តីខិតខំប្រឹងប្រែងរបស់ព្រះបរមពុរិស័ទនឹងនាំឲ្យពុទ្ធបរិស័ទយើងមានសេចក្តីជ្រះថ្លាណាថ្ងៃនឹងជំរះកាយជំរះវាចាចិត្តកំណត់គិតពិចារណាទៅដល់គុណរបស់ព្រះអង្គណាឲ្យខុសពីថ្ងៃធម្មតាទាំងការនិយាយស្តីទៅកាន់អ្នកដទៃណាក៏មានព្រះពុទ្ធមកជាអារម្មណ៍យើងអាចចាត់ថាថ្ងៃហ្នឹងគឺជាថ្ងៃរបស់ព្រះពុទ្ធនៃជាបិតារបស់យើងនឹងឲ្យដូចជាយើងធ្វើបុណ្យរទិសរំលឹកដល់នរណាម្នាក់ដែលជាទីស្រឡាញ់ពេញចិត្តស្ថិតជាប់ក្នុងទ្រូងអញ្ចឹងណាប៉ុន្តែថាការរលឹកចំពោះព្រះសម្មាសម្ពុទ្ធនឹងវាមានសេចក្តីពិសេសជាងការរលឹកចំពោះបុគ្គលណាណាទាំងអស់ដូចជានៅក្នុងអនុត្តរិយសូត្រព្រះអង្គសម្ដែងអំពីអនុស្សតានុត្តរិយៈអនុស្សតានុត្តរិយៈព្រះអង្គសម្ដែងថាការរលឹកដល់ប្រពន្ធការរលឹកដល់កូនការរលឹកដល់ញាតិមិត្តអាបាទឯណានេះមួយក្នុងលោកនេះមានមិនមែនថាតថាគាត់សំដែងថាមិនមានទេប៉ុន្តែការរលឹកនោះជាការរលឹកថោកថយជាការរលឹកមិនប្រសើរលោកតែបុគ្គលឯណាបានរលឹកឃើញនៅព្រះសម្មាសម្ពុទ្ធរលឹកឃើញនៅសាវករបស់ព្រះសម្មាសម្ពុទ្ធដែលជាអ្នកភ្ជាប់ខ្ជួនទៅដោយសទ្ធាការរលឹកនោះគឺជាការរដឹកដល់ប្រសាព្រោះប្រព្រឹត្តទៅដើម្បីសេចក្តីស្ងប់ស្ងាត់ដើម្បីសេចក្តីប្រាសិចៈតម្រេប្រព្រឹត្តទៅដើម្បីព្រះនិព្វានណាយើងមើលក្នុងការខិតខំប្រឹងប្រែងរបស់ព្រះបរមពុរិស័ទដើម្បីបាននៅសัพพញ្ញត្តិញាណមានបញ្ញាក្នុងការប្រកាសសម្ដែងនៅសច្ចធម៌គឺចំណាយពេលអស់4អសង្ខ័យ100000កាត់បន្តមកទៀតសូមបីព្រះបជាកពុទ្ធតែសន្សំបារមី2អសង្ខ័យ100000កាត់
នឹងគ្រប់ព្រះបជាកពុទ្ធទាំងអស់នឹងមិនអាចប្រកាសសម្ដែងនៅអរិយសច្ចៈធម៌បានទេនឹងហើយប្រសិនបើគ្រាន់តែដើម្បីរួចចាក់ទុកដោយព្រះអង្គឯងគឺព្រះអង្គត្រូវបានសម្រេចឃើញនៅមគ្គផលនិព្វានតាំងអំពីសម័យព្រះសម្មាសម្ពុទ្ធតាំងកព្រះនិព្វានបាត់ទៅហើយប៉ុន្តែថា4អសង្ខ័យមួយសែនកាប់មកទៀតនេះគឺដើម្បីសត្វលោកគ្រប់គ្នាណាសត្វលោកគ្រប់គ្នានឹងណ្ដាគឺយើងទាំងអស់គ្នានឹងសត្វលោកទាំងអស់គ្នានឹងដែលព្រះអង្គទ្រង់មានមេត្តាករុណាចំពោះហើយសម្ពុទ្ធបរិស័ទនឹងបានដឹងនៅគោលបំណងរបស់ព្រះបរមពោធិសត្វដែលខិតខំសន្សំបារមីដោយចរិយា3មហាបរិច្ចាគ5និងពុទ្ធការកៈធัวផ្សេងៗមានទានសិលភាវនាមេខមៈទានសិលមេខមៈបញ្ញាវិរិយៈខន្តីសច្ចៈមេត្តាទិដ្ឋានុបេក្ខាដូចជាពុទ្ធការកៈធัวបន្តមក4អសង្ខ័យទៀតហ្នឹងគឺដើម្បីយើងគ្រប់គ្នាដល់យើងពិចារណាអញ្ចឹងបានយើងត្រេកអរទទួលនៅឱវាទរបស់ព្រះសម្មាសម្ពុទ្ធដូចជាមរតករបស់ព្រះអង្គដ៏ប្រសើរគឺឱវាទានុសាសនីពាក្យព្រៀនបដានឹងឯងណាដូចជាគ្រាការដែលព្រះអង្គទ្រង់ត្រាស់ដឹងដំបូងមាមរតនីឲ្យព្រះអង្គបរិណិព្វានអញ្ចឹងណាមិនសំដែងនៅព្រះបាទកាអូតផលសូផលីណាពីរឿងហ្នឹងដែលព្រះអង្គបានទ្រង់តរិណិពានតាំងពីពេលដែលត្រាស់ដឹងដំបូងហ្នឹងនៅអំពីចំណុច4យ៉ាងវាមិនតត់គ្រប់ណារឿងមានដែលមកអរតនីព្រះសម្មាសម្ពុទ្ធឲ្យតរិណិពានហ្នឹងមិនមែនតែថ្ងៃ15កើតខែមេមុនការតរិណិពាន3ខែហ្នឹងឯងមេមរតនីតាំងពីព្រះអង្គទៅទៅបានត្រាស់ម្លេះប៉ុន្តែចំណុច4យ៉ាងដែលព្រះអង្គបានប្រងបរិណិព្វានគឺទី1ព្រះអង្គថាតរាបណាភិក្ខុភិក្ខុណីឧបាសកឧបាសិកាដូចជាសាវករបស់តថាគតនឹងមិនទាន់បានរៀននៅព្រះបរិយត្តិធម៌នឹងឲ្យបានសពគ្រប់ណាមិនទាន់ចេះនៅធัวដែលជាដំណោះស្រាយជីវិតនឹងឲ្យបានច្បាស់លាស់ព្រះអង្គមិនតាមបរិយត្តិពីនេះទី1គឺពុទ្ធបរិស័ទមិនតាមចេះធัวនឹងឯងណាហ្នឹងតែព្រះអង្គមិនព្រមបរិយត្តិពីណាគឺព្រះអង្គមានបច្ចុប្បន្នតមកទៀតប្រព្រឹត្តពុទ្ធកិច្ច45ប្រវត្តិសាតមកទៀតហ្នឹងគឺដោយសារពុទ្ធបរិស័ទចំពោះហ្នឹងមិនតាមបានចេះដឹងនៅព្រះធัวឲ្យបានសពគ្រប់ប្រការទី2គឺមិនទាន់បានប្រតិបត្តិដោយល្អណាហ្នឹងហើយពុទ្ធបរិស័ទមិនទាន់បានប្រតិបត្តិធម៌ដោយល្អដើម្បីរួចចាកផុតទុក្ខដោយខ្លួនឯងក៏ព្រះអង្គមិនទាន់បរិនិព្វានប្រការទី3គឺពុទ្ធបរិស័ទទាំង4ហ្នឹងវិខភិក្ខុណីឧបាសកឧបាសិកាហ្នឹងមិនទាន់មានសមត្ថភាពក្នុងការសម្ដែងព្រះធម៌ដល់អ្នកដទៃឲ្យបានច្រើននឹងក៏ជាហេតុជានិទានដែលមិនឲ្យព្រះអង្គបរិណិព្វានប្រការទី4បរិស័ទទាំង4គឺភិក្ខុណីភិក្ខុឧបាសកឧបាសិកានឹងមិនទាន់អាចដើម្បីសង្កត់សង្កិននៅបរពវេទបានដោយប្រការណាតថាគតក៏មិនទាន់បរិណិព្វានដោយប្រការនោះគឺថាមិនទាន់អាចដោះស្រាយ
រំងាប់ទៅនៅបរិបវេទគឺវាតៈពាក្យសម្ដីដែលខ្ទាស់ទៅនឹងធម៌និងវិន័យរបស់ព្រះសម្មាសម្ពុទ្ធគឺអាចដោះស្រាយដណ្ដាចោតឡើងដែលខុសពីធម៌ខុសពីវិន័យឬក៏មានពាក្យយ៉ាងណាដែលមួយបង្កាច់មកពុទ្ធសាសនាមិនតន់អាចដោះស្រាយតាមធម៌តាមវិន័យបានដរាបណាព្រះអង្គមិនតន់ប្រែនិពានដូច្នេះកិច្ចសវត្តរបស់ព្រះអង្គពុទ្ធកិច្ចរបស់ព្រះអង្គ45ប្រវសារហ្នឹងគឺការចែកចាយនៅធម្មទានដល់ពុទ្ធបរិស័ទហ្នឹងឯងហើយដែលអាចធ្វើយ៉ាងហ្នឹងបានហ្នឹងគឺចំណាយ4អសង្ខៃមួយសែនកាប់មកទៀតចាប់7សម្ដេចបណ្ឌិតមកហ្នឹងឯងហ្នឹងបើយើងមិនសាពិចារណាចឹងមកតើយើងបង្អើយកន្តើយទៅនឹងធម៌វិន័យរបស់ព្រះអង្គយ៉ាងណាទៅដែលប្រធមវិន័យហ្នឹងយូរទៅកើតឡើងម្ដងនៅក្នុងលោកនឹងណាយើងអាចពិចារណាទៅដល់សភាពក្រនៅក្នុងលោកនេះក្រទ្រពក្រសម្បត្តិมันជាប្រមាណទៅទេប៉ុន្តែខ្វះធัวខ្វះអវាទៀតព្រៀងប្រដៅរបស់អ្នកភ្នាក់អំពីតំដីគឺអវិជ្ជានឹងក្រក្រៃលែងមិនដឹងថាតើព្រៀបទៅនឹងរបស់អីឲ្យវាស័កសមទៅនឹងថាជារបស់ក្រណាដំណើការទី1ជាថ្ងៃដែលព្រះសម្មាសម្ពុទ្ធជាកសម្បិទ្ធបណ្ឌិតគឺថ្ងៃ15កើតខែវិសាខហ្នឹងឯងណាហើយថ្ងៃមួយទៀតដែលយើងគួររលឹកនឹកឃើញគឺថ្ងៃដែលព្រះបរមគ្រូជាម្ចាស់ទ្រង់ប្រសូតណាទ្រង់ប្រសូតហ្នឹងក៏ថ្ងៃពេញបរមីខែវិសាខហ្នឹងណាអ្នកយមអាចទន្ទិញឲ្យចាំណាគោលសំខាន់សំខាន់យើងអាចសរសេរអក្សរកាត់សរសេរអក្សរកាត់ចុះរោអាត្រូចុះហ្នឹងចុះចាប់បដិសន្ធិរោហ្នឹងឆ្នាំរកាអាហ្នឹងអាសាទត្រូហ្នឹងបុហោះហើយបុហោះចុះរោអាត្រូប្រចោពិសុត្រហ្នឹងប្រសូតចរនឹងឆ្នាំចរពីនឹងពិសាសុខនឹងថ្ងៃសុខចរអាប្រុសក៏ចរពិសុខពេលឆ្លងអាសៅបួសថោះអាប្រុសយកទៅទីទៅបួសថ្ងៃឆ្នាំថោះអានឹងអាសាទព្រោះនឹងប្រហោះពេញបរមីសិតទៅពេញបរមីណាថ្ងៃប្រសូតនឹងក៏ជាថ្ងៃមួយដែលយើងគួរដឹកនឹកឃើញកូនចៅយើងតូចដល់ថ្ងៃហ្នឹងក៏យើងធ្វើបុណ្យកំណើតប៉ុន្តែសេចក្តីអស្ចារ្យនៃការប្រសូតរបស់ព្រះសម្មាសម្ពុទ្ធហ្នឹងគឺជាគុណមួយនឹកដែលធ្វើឲ្យយើងនឹកឃើញទៅវិញព្រៃត្បិតថាការកើតឡើងនៃខណ្ឌហ្នឹងគឺជាការកើតឡើងនៃទុក្ខណាដែលជាតេគឺការកើតឡើងហ្នឹងនៅក្នុងធម្មចក្រប្រវត្តនសូត្រព្រះអង្គសម្ដែងឲ្យថាជាតេបិទុក្ខាជារាបិទុក្ខខាជាទីបិទុក្ខោមរណំបិទុក្ខាជាទីបិទុក្ខាការកើតឡើងនៃជាតិគឺការកើតឡើងនៃបញ្ញខណ្ឌហ្នឹងគឺជាការកើតឡើងនៃទុក្ខប៉ុន្តែហេតុអីពេលដែលកើតកំណើតរបស់ព្រះសម្មាសម្ពុទ្ធហ្នឹងទៅជាថ្ងៃគួរយើងរលឹកទៅវិញយើងគួររលឹកឃើញថាថ្ងៃដែលកើតពេលហ្នឹងគឺជាថ្ងៃកើតដើម្បីបញ្ចប់ទុក្ខនឹងឯងណាគឺជាថ្ងៃកើតមែនប៉ុន្តែកើតដើម្បីបញ្ចប់នៅសេចក្តីទុក្ខនឹងឯងណាយើងក
ន់នឹងមានបដិបទាដែលតាមស្នាមរបស់ព្រះសម្មាសម្ពុទ្ធនឹងរហូតដល់ជាតិកំណើតមួយគឺជាការកើតលើកចុងក្រោយដើម្បីបញ្ចប់ទុក្ខដោយជាព្រះអង្គចឹងដែរ